Ok, khi bạn xong làm on cái group nâng kiểm biệt số đấy nhưng xong xóa cùng sai mấy một căn channel bà khá channel khá technology tại chạy đầm lệ nó bỏ miền mấy tẹt tôn năng lập dốn chơi điện thoại ngày bao con trong phục đây mà từ tiền này chốn năng mặt phiền ọt đi tại bàn chấm này về lý tam đàn sẵn đáp bằng tiền sẵn video nó cũng channel là bọc nhom. Ok, hello all friend and lady and gentlemen. So welcome back my channel khá technology. So fine thanks for all friends that support my channel, especially subscribe my channel, like, share, and comment. If you everyone and ladies and gentlemen, you want to watching and listening my new video, please click the bell icon. Ok, អញ្ចឹងតាមរយៈវីដេអូថ្ងៃនេះគឺខ្ញុំនឹងលើកយកនៅឡានក្រុងអគ្គិសនីវៀតណាមអាចដឹកមនុស្ស68នាក់សាកម្ដងជិះបាន260គីឡូម៉ែត្រ Vietnam electric bus can carry 68 people and charge 260 km at the time អូខេអញ្ចឹងតាមរយៈវីដេអូនេះឬក៏ព័ត៌មាននេះគឺលោកអ្នកបានសម្ដាប់នឹងទេសនាបាននៅព័ត៌មាននេះដែលភាសា2គឺភាសាខ្មែរនិងភាសាអង់គ្លេសបាទជាដំបូងគឺខ្ញុំនឹងរៀបរាប់ជាភាសាខ្មែរមុនបាទក្រុមហ៊ុនដឹកជញ្ជូនអ្នកដំណើរឈ្មោះថា VinBus Transport Service Co ដែលជាក្រុមហ៊ុនបិទសម្ព័ន្ធរបស់ក្រុមហ៊ុនធំជាងគេរបស់វៀតណាមបាទ Vingroup បានដាក់ដំណើរការសេវាកម្មរថយន្តក្រុងអគ្គិសនីឆ្លាតវៃដំបូងបង្អស់របស់ប្រទេសនៅក្នុងទីក្រុង Hanoi កាលពីថ្ងៃព្រហស្បតិ៍សប្តាហ៍មុននៅក្នុងដំណាក់កាលដំបូងនៃសេវាកម្មរថយន្តក្រុងនេះនឹងដំណើរការនៅក្នុងតំបន់ទីក្រុងបាទ Vinhomes Ocean Park ក្នុងសង្កាត់បាទ Gia Lam District ប៉ុណ្ណោះលោក Nguyen Van Thanh អនុប្រធានក្រុមហ៊ុន VinBus បានមានប្រសាសន៍ថាក្រុមហ៊ុនកំពុងរង់ចាំការបញ្ចប់នីតិវិធីដើម្បីភ្ជាប់បណ្ដាញដឹកជញ្ជូនសាធារណៈរបស់ទីក្រុងគួរឲ្យដឹងដែរថារថយន្តក្រុងនោះត្រូវបានផលិតនិងដំឡើងដោយក្រុមហ៊ុនផលិតរថយន្តវៀតណាម VinFast នៅរោងចក្ររបស់ខ្លួនក្នុងទីក្រុងបាទ Hai Phong City ចម្ងាយប្រហែលជា120គីឡូម៉ែត្រពីទីក្រុង Hanoi រថយន្តក្រុងនីមួយៗបានបំពាក់ដោយប្រព័ន្ធស្វ័យប្រវត្តិអាចគ្រប់គ្រងឥរិយាបថបើកបរនិងផ្ដល់ការព្រមានអំពីស្ថានភាពគ្មានសុវត្ថិភាពរថយន្តក្រុងនោះក៏មានរួមបញ្ចូលទាំងអាស័យដ្ឋានសាធារណៈ WiFi ឥតគិតថ្លៃបាទរុនសាកថ្មទូរស័ព្ទកាមេរ៉ាសុវត្ថិភាពនិងមុខងារផ្សេងៗទៀតវាបំពាក់នៅកញ្ចប់អាគុយអគ្គិសនីទំហំ281គីឡូវ៉ាត់ម៉ោងដែលអាចធ្វើដំណើរចន្លោះពី220ទៅ260គីឡូម៉ែត្រនៅពេលសាកភ្លើងពេញម្ដងហើយអាចដឹកអ្នកដំណើរបានម្ដង68នាក់ឯណោះក្រុមហ៊ុន VinBus គ្រោងនឹងផលិតរថយន្តក្រុងនេះចំនួនពី200ទៅ300គ្រឿងក្នុងមួយឆ្នាំក្នុងរយៈពេលប្រមាណឆ្នាំខាងមុខនេះហើយដំណើរការវាលើផ្លូវរថយន្តក្រុងចំនួន15កន្លែងនៅក្នុងតំបន់គោលដៅទេសចរចំនួន3គឺទីក្រុង Hanoi ទីក្រុងហូជីមិញនិងទីក្រុងបាទភូកុកអូខេLadies and gentlemen, please listen this my English language. So I reading the English language for our friend. VinBus Transport Service Co. Vingroup, a subsidiary of the Vietnam Light Gas Company, launched at the country's first smart electric bus service in Hanoi on Thursday last week. Initially, the bus service will only operate in the Vinhomes Ocean Park area in Gia Lam District, Nguyen Van Thanh, which president of the VinBus said the company was waiting for the completion of the procedure to connect the city public transport Wi-Fi network. The bus was manufactured and assembled by Vietnamese carmaker VinFast at its plant of Hai Phong City, about 120 kilometers from Hanoi. Each bus is equipped with the automated
system that can control driving behaviors and provide warning about the unsafe unsafe situation. The bus also include public address, free Wi-Fi, phone charging port, security camera, and more. It is equipment with a 281 kilowatt mount battery packs and can travel between 220 and 260 kilometers of full charge and can carry up to the 68 passenger at a time. VinBus plan to product 200 to 300 based on year in the coming year and run them on 15 bus routes in the three tourist destinations Hanoi, Ho Chi Minh and City and Phuket. Okay បានអញ្ចឹងនេះគឺជាព័ត៌មានដែលនិយាយអំពីរថយន្តក្រុងរបស់វៀតណាមបាទហើយឥឡូវនេះគឺវៀតណាមមិនត្រឹមតែផលិតនៅរថយន្តបាទប្រណិតនោះទេបាទឥឡូវនេះគឺចាប់ផ្ដើមផលិតនៅរថយន្តក្រុងជាប្រភេទរថយន្តអគ្គិសនីបាទយើងឃើញថាប្រទេសនៅអាស៊ីនេះយើងឃើញថាវៀតណាមគឺឥឡូវនេះគឺមានភាពគេហៅថាផុសផុលហើយក៏តាក់ទងទៅនឹងបច្ចេកវិទ្យាក៏រីកចម្រើនខ្លាំងមែនទែនបាទហើយយើងឃើញថាជាក់ស្ដែងគឺកាលពីមុនរថយន្តអគ្គិសនីបាទមានតែប្រទេសផ្សេងទេឥឡូវនេះវៀតណាមគឺអាចធ្វើបានបាទគឺធ្វើរហូតដល់ប្រភេទរថយន្តក្រុងអគ្គិសនីទៀតបាទអញ្ចឹងពិតជាខ្លាំងអស្ចារ្យបាទប្រទេសវៀតណាមឥឡូវនេះគឺមិនដូចពីមុនទេបាទបើប្រៀបធៀបមកពីមុនឥឡូវនេះគឺខុសគ្នាឆ្ងាយមែនទែនបាទហើយគោលបំណងនៃការធ្វើរថយន្តក្រុងនេះគឺដើម្បីជួយដឹកជញ្ជូនបាទនៅប្រជាជនដែលក្នុងនោះគឺដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍ពីព្រោះយើងដឹងហើយប្រជាជនវៀតណាមគឺច្រើនណាស់បាទច្រើនមែនទែនហើយយើងឃើញថាពេលធ្វើចរាចរណ៍ម្ដងគឺឃើញថាកកស្ទះខ្លាំងបាទដូច្នេះហើយក្នុងគោលបំណងគឺដូចជាប្រទេសចិនដូចជាប្រទេសជឿនលឿនមួយចំនួនទៀតផងដែរបាទអូខេខ្ញុំក៏សូមអរគុណផងដែរចំពោះប្រិយមិត្តទូទាំងជននិងមិត្តភ័ក្តិអរគ្នាបាទដែលបានចំណាយពេលវេលាតាមដានស្ដាប់ក្រិយទេសនានៅព័ត៌មានឬក៏វីដេអូនេះតាំងពីដើមដល់ចប់ហើយខ្ញុំឆ្លៀតឱកាសនេះផងដែរខ្ញុំបាទក៏សូមគោរពនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមិត្តភ័ក្តិអរគ្នាដែលបានចំណាយពេលវេលាតាមដានស្ដាប់និងទេសនាក៏ដូចជាជួយចុច Subscribe ចុច Like ចុច Share ហើយនិង Comment ផងដែរបាទខ្ញុំនឹងវិលមកជួបអ្នកនរគ្នានៅក្នុងបាទនាទីព័ត៌មានរថយន្តនៅពេលក្រោយទៀតបាទហើយបើសិនជាមានខុសឆ្គងដោយកន្លែងណាមួយនោះសូមមេត្តាអធិស្ឋាននិងអនុគ្រោះឲ្យខ្ញុំបាទផងចុះបាទអញ្ចឹងខ្ញុំបាទនៅគណៈពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណច្រើនបាទ